បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានសេដ្ឋកិច្ចពិភពលោកវិញម្ដងបាទព័ត៌មាននេះគឺលោក Xi Jinping បាទគឺគ្មានអ្នកណាឈ្នះក្នុងសង្គ្រាមពាណិជ្ជកម្មនោះទេបាទគាត់បាននិយាយដូច្នេះបាទចង់ដឹងថាអត្ថន័យយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទលោកប្រធានាធិបតីចិន Xi Jinping បាទបានថ្លែងថាសង្គ្រាមពាណិជ្ជកម្មគួរតែត្រូវបានបោះបង់ចោលដោយសារតែគ្មានអ្នកណាឈ្នះក្នុងសង្គ្រាមនេះទេការថ្លែងនេះធ្វើឡើងកាលពីថ្ងៃទី25កក្កដាម្សិលមិញក្នុងពិធីបើកកិច្ចប្រជុំកំពូល BRICS ដែលមានដូចជាប្រទេសប្រេស៊ីលរុស្ស៊ីឥណ្ឌាចិនហើយនិងអាហ្វ្រិកខាងត្បូងផងដែរបាទនៅក្នុងក្រុងមួយនៃប្រទេសអាហ្វ្រិកខាងត្បូងលោកបាននិយាយថាគោលនយោបាយគាំពារនិយមនិងឯកតោភាគីនិយមកំពុងតែប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រព័ន្ធពាណិជ្ជកម្មពហុភាគីនិងពហុភាគីនិយមផងដែរលោកស៊ីជីងពីងបានលើកឡើងយ៉ាងដូចនេះថាយើងកំពុងតែប្រឈមមុខនឹងជម្រើសដូចជារវាងកិច្ចសហប្រតិបត្តិការនឹងការប្រឈមមុខដាក់គ្នារវាងគោលនយោបាយបើកនិងបិទទ្វារនិងរវាងផលប្រយោជន៍ទៅវិញទៅមកនិងផលប្រយោជន៍ផ្ទាល់ខ្លួនផងដែរការថ្លែងរបស់មេដឹកនាំចិនខាងលើនេះគឺបន្ទាប់ពីលោកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំគឺបានគម្រាមថាលោកគ្រោងនឹងដំឡើងលើពន្ធទំនិញទាំងអស់របស់ចិនដែលបាននាំចូលអាមេរិកកាត់ជាទឹកប្រាក់ប្រមាណជាង500,000,000 ដុល្លារបាទសូមរំលឹកដែរថាកាលពីពេលដើមខែកក្កដានេះអាមេរិកបានដំឡើងពន្ធ 25% បាទ 25% ទៅលើផលិតផលបច្ចេកវិទ្យានិងគ្រឿងយន្តរបស់ចិនដែលមានតម្លៃខ្ទង់ជា3បាទគឺ34,000,000 ដុល្លារបន្ទាប់មកនៅថ្ងៃទី10ខែកក្កដាអាមេរិកបានដាក់បញ្ចូលទំនិញនាំចូលរបស់ចិនដែលមានទំហំទឹកប្រាក់200,000,000 ដុល្លារបន្ថែមទៀតត្រូវដំឡើងពន្ធនៅត្រឹមខែកញ្ញាឆ្នាំ2018ខាងមុខសូមបញ្ជាក់ដែរថាមេដឹកនាំនៃប្រទេស BRICS ទាំងអស់នេះគឺកំពុងតែរៀបចំកិច្ចប្រជុំកំពូលនេះរយៈពេល3ថ្ងៃដោយផ្តោតលើការគម្រាមកំហែងនៃសង្គ្រាមពាណិជ្ជកម្មសកលលោកផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដាននិងជួយ Subscribe Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗនិងមុនគេទូទាំងពិភពលោកផងដែរបាទសូមអរគុណសូមជម្រាបលា